អញ្ញាតក្រុមនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសន្តិបត្តមានតាមបណ្ដាញសង្គម រៀបរាប់ពីបុរសចិត្តខ្មៅមិនរើសមិនអើពើមិនបារម្ភមិនខ្វាយខ្វល់ពីមនុស្សម្នាក់ដែលកំពុងឈឺចាប់ស្រ័យយំទាំងកូននៅក្នុងផ្ទៃចិត្តសម្រាប់ទៅហើយតែគេបែរជានៅអង្គុយផឹកស៊ីអោបស្រីយ៉ាងសប្បាយរីករាយទុកឲ្យប្រពន្ធចាស់ម្នាក់នេះដែលគេធ្លាប់ប្រាប់ថាស្រឡាញ់ពេញបេះដូងមិនឲ្យ អូនយំមិនឲ្យអូនឈឺចាប់និងព្រមកាន់តែរហូតដល់ចាស់កោងខ្នងជាមួយគ្នាពាក្យសន្យាដែលគេធ្លាប់បានសន្យានៅថ្ងៃជ័យមង្គលរបស់លោកយើងក៏គេភ្លេចអស់គ្មានសល់ស្រីចាស់ម្នាក់នេះរងចាំគ្រប់ពាក្យពេចន៍ដែលបានសន្យាជាមួយគ្នាណាស់ហើយបើគេប្រែប្រួលទៅហើយ ឲ្យគេប្រែប្រួលទៅចោះយើងមិនអាចបង្ខំចិត្តនរណាម្នាក់ឲ្យមកធ្វើនៅអ្វីដែលយើងចង់បានគ្រប់យ៉ាងនោះទេនៅខាងក្រោមនេះជាសាររបស់ស្ត្រីកំសត់ម្នាក់ដែលបានគេបង្ហោះតៗគ្នាពេលដែលកំពុងសម្រាកនៅមន្ទីរពេទ្យទាំងដែលផ្ទៃចិត្តសម្រាកកូនទៅហើយថ្ងៃមួយពួកយើងបានឆ្លោះគ្នាខ្ញុំបានខឹងគាត់ដោយសារតែគាត់ ដើរលេងជាមួយមិត្តភក្តិហើយទុកខ្ញុំចោលខ្ញុំមានផ្ទៃពោះចិត្តសម្រាប់កូនទៅហើយគាត់នៅទៅដើរលេងផឹកស៊ី KTV ជាមួយមិត្តភក្តិគាត់ទៀតពេលត្រឡប់មកផ្ទះវិញស្រវឹងស្រាចូលខ្លួនហើយថែមទាំងចំណាយប្រាក់កាសឲ្យស្រីកំដរគាត់ច្រៀងនោះអស់មួយចំនួនទៀតពួកយើងបានប្រកែកគ្នាយ៉ាងខ្លាំងៗ គាត់បាននិយាយថាជីវិតអាពាហ៍ពិពាហ៍គ្មានអីអស់ចាទេគ្រាន់តែជាខ្សែចងរឹតសេរីភាពគាត់តែប៉ុណ្ណោះខ្ញុំបានត្រឹមតែយំគាត់ក៏ស្រែកឲ្យខ្ញុំទៀតថាបើគិតថានៅជាមួយគ្នាចេះតែឆ្លោះគ្នាចេះតែយំហើយមិនសប្បាយចិត្តរៀងៗខ្លួនអញ្ចឹងលែងគ្នាទៅលែងគ្នាចោះកុំឲ្យខ្ញុំយកអ្នកឯងមកធ្វើបាប ហើយគាត់និយាយទៀតថាដឹងថាហេតុអ្វីប្រុសៗចូលចិត្តក្បត់ចិត្តប្រពន្ធទេដឹងថាហេតុអ្វីប្រុសៗទៅរកស្រីស្រីនៅខាងក្រៅទេព្រោះប្រពន្ធរស់នៅជាមួយគ្នាយូរៗទៅគួរឲ្យធុញទ្រាន់ហើយស្រីស្រីនៅខាងក្រៅទាំងនោះពួកនាងចេះលួងលោមចេះថ្នាក់ថ្នមចិត្តកាយឲ្យគេសប្បាយចិត្តចំណាយលុយលើពួកនាងបន្តិចបន្តួចគ្មានអីត្រូវស្នាយទេ ហើយប្តីខ្ញុំនិយាយថាពួកនាងនាងទាំងនោះសុទ្ធតែមានបន្ទុកក្នុងគ្រួសារឪពុកម្តាយក្រីក្រទើបនាងជ្រើសរើសធ្វើបែបនេះជីវិតដែលគួរឲ្យអាណិតម៉េចក៏ប្រពន្ធគ្រប់រូបសុទ្ធតែចិត្តចង្អៀតបែបនេះគ្មានប្តីណាចង់រស់នៅជាមួយប្រពន្ធមានចិត្តចង្អៀតបែបនេះទេសួរថាសម្តីទាំងនេះគួរតែលើចេញពីមាត់ប្តីរបស់យើងដែរទេ ហេតុអ្វីដែលអ្នកស្រែកដាក់យើងជាមនុស្សប្រុសដែលពីមុនធ្លាប់តាមស្រឡាញ់យើងធ្លាប់សន្យាជាមួយយើងថានឹងធ្វើល្អជាមួយយើងស្រឡាញ់គ្នាអស់មួយជីវិតទៅវិញពេលគាត់និយាយថាយើងបិទសិទ្ធសេរីភាពរបស់គាត់គឺគាត់មិនដែរយល់ថាតើនៅពេលយើងក្លាយជាប្រពន្ធនរណាម្នាក់តើយើងអាចរក មិត្តភក្តិដើរលេងផឹកស៊ីមើលកុនជាមួយមិត្តភក្តិចៅផ្ទះចៅប្តីទេអត់ទេមិនអាចទេព្រោះប្រពន្ធក៏ចេះអត់សុខចេះធុញចេះហត់ដែរឬមួយគ្រាន់តែចង់ឲ្យប្តីនៅកំដរប្រពន្ធជជែកគ្នាលេងនាំប្រពន្ធទៅកំសាន្តឬញ៉ាំអីនៅខាងក្រៅប៉ុណ្ណោះគឺជាសិទ្ធិបិទគឺជាការបិទសិទ្ធិសេរីភាពឬ ពេលប្រពន្ធពពោះចាញ់កូនតាំងពីមួយខែរហូតដល់កើតតើប្រុសប្រុសយល់ថារឿងនេះវាធម្មតាធម្មតាមែនទេថ្វីត្បិតតែវាជាធម្មជាតិរបស់មនុស្សស្រីជាប្រពន្ធគ្រប់រូប
Prá gom lăng to su khlang bom phot ro hốt đo thang ai kát. Su tha đam bay ai, miên này ai. Khmien ai tiang o. Chi vất mùi ní cứ xâm rập. Bố chia chùm bố phá đáy đam bay con. Rộ bố phá đáy tai bồn năng ai đồ chí nế. Ta ca mơ thai rẻ xa bỏ bốn. Đại bố bố ní chi bồn tục thông ngôn rư. Quát ní dây tha sầy sầy nơi kháng kra gu à nật. Bố kê khmien chùm rớ tập thua bạp ní. Ta bao bí nật aoi đất đó. Bố niên gom đồ kê phật ra mùi kéo, bí kéo. Có ai rốt chùm nụ bàn hơi thaym tiếng. Trở bàn bố rô luôn lôm ao rật. Tại bà phôn nợp tế liên chán liên chân. Bố tế ốt khó áo đám bái thường hộp. Xua thá. Ai nà bà chân nô mùi thang ngay mình hiền si, mình hiền trái, mình thá. Lôi bà đầy ao rư rốt luôn ai bàn. Xong xong đám bầy con, đám bầy cổ xa ta ní mình cú ai án đất tế rư. Bế chú lúc nì mà đông khi nhóm tài anh tăng chật thà. Trở tay lên lạc nìa khi nhóm mình ru nấu chì mùi mình nút đai bóng plan tật chật khi nhóm rõ thang ngay bàm ní tê. Tài nữ bê đài quát thạp khi nhóm nì dây xong tố khi nhóm chật rô bọc khi nhóm tôn. Đôi tờ hù khi nhóm chọn nơi cập bài quát bàm ní rô hột. Chúng tôi nì hai đài. Ở đây dì chả ràn tài anh dục chất tục đã thá bê bà bồn khăn luôn lôm chất tịch tuốt cử bạch hai. Đôi chân này hỏi tớ chế tài, mình cũng hô đồ đài. Cả lãng một đồn hay một đồn tiết rồi hốt đó. Ở mỗi dị vật rứ nẹ khá. Rồi hốt đồ bê đại đặt chất bài khí nế mến tên. Chà, tập bọn ít nên khi nhóm xung mình chọc tập bản ít chà xung ổ côn xung chùm rịp lìa.